ស្វាគមន៍ប្រិមត្តរទេសអ្នកជនជាទីមេត្រីមកកានិតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property ទស្សនិកជនសម្រាប់ព័ត៌មាននៅពេលនេះគឺយើងលើកយកបែបពន្ធទៅនឹងតួឯកប្រុសក្នុងរឿងផ្កាថ្មគឺលោកណខុនដែលតែងតែធ្វើឲ្យទស្សនិកជនលង់នៅទេពកោសល្យនៃការសម្ដែងរបស់លោកចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃពុធនោះនឹងចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះបាននិយាយពីតួឯកប្រុសក្នុងរឿងផ្កាថ្មទស្សនិកជនប្រកាសជាស្គាល់ច្បាស់ហើយដោយនៅក្នុងរឿងលោកមានឈ្មោះថាបុតហើយនៅក្រៅហៅថាណាខនុជាកពិតចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃពុធតារាប្រុសរឿងនេះតែងតែធ្វើឲ្យទស្សនិកជនមិនតិចទេលង់នឹងទេពកោសល្យការសម្ដែងរបស់លោកក្នុងរឿងផ្កាថ្មដែលជាភាពយន្តកំពុងពេញនិយមនៅពេលសប្តាហ៍នេះតាមរយៈប្រជាប្រិយភាពទាំងនេះធ្វើឲ្យមហាជនចង់ដឹងនៅរឿងរ៉ាវឯកជនរបស់លោកជាពិសេសរឿងស្នេហានេះតែម្ដងថាតើតារាប្រុសរូបនេះមានគូកំណាន់ចិត្តហើយឬនៅទាំងនេះលោកនឹងចូលរួមបបោះស្រាយនៅក្នុងកិច្ចសម្ភាសរបស់កម្មវិធីអាត់កំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះជាការកាត់សម្គាល់លោកណាខុនត្រូវបានគេដឹងថាហាក់មានប្រជាប្រិយភាពខ្លាំងនិងមានទស្សនិកជនស្គាល់ច្រើនតាមរយៈចូលរួមសម្ដែងភាពយន្តផ្កាថ្មរបស់ផលិតកម្មហងមាសដែលធ្វើជាតួឯកជាមួយនឹងស្រីស្រស់មានសនីតាក្រៅពីនេះរាល់ភាពយន្តដែលលោកសម្ដែងភាគច្រើនសុទ្ធសឹងតែទទួលបាននូវការកោតសរសើរពីផលិតករនិងទស្សនិកជនដោយសារតារាប្រុសរូបនេះមិនត្រឹមតែមានរូបសម្បត្តិស្រស់សង្ហានោះទេថែមទាំងពោពេញដោយសមត្ថភាពទេពកោសល្យខាងសិល្បៈទៀតផងទាំងនេះគឺជាមូលហេតុធ្វើឲ្យលោកណាខុនមានទីផ្សារមិនចេះចប់តែម្ដងក្រៅពីបង្ហាញឈុតឆាកសម្ដែងក្នុងសិល្បៈហើយនោះទស្សនិកជនជាច្រើនកំពុងតែអន្ទះសាចង់ដឹងពីជីវិតក្រៅឆាករបស់លោកតែម្ដងថាតើទម្រាំខ្លាយជាតារាសម្ដែងដែលមានប្រជាប្រិយភាពរហូតមកទល់នឹងសប្តាហ៍ថ្ងៃលោកណខុនបានឆ្លងកាត់អ្វីខ្លះមួយវិញទៀតតទៅទៅនឹងរឿងផ្ទាល់ខ្លួនតើយ៉ាងណាទៅហើយបានន័យថាទាំងជីវិតគ្រួសារនិងរឿងរ៉ាវស្នេហាដែលទស្សនិកជនមិនទាន់បានដឹងដើម្បីឲ្យទស្សនិកជនជ្រាបកាន់តែច្បាស់នៅរឿងរ៉ាវអាថ៌កំបាំងផ្ទាល់ខ្លួនលោកណខុននឹងចូលមកបកស្រាយនៅក្នុងកិច្ចសម្ភាសន៍របស់កម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះកម្មវិធីនេះធ្វើការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និងខ្មែរ Talking នៅល្ងាចថ្ងៃទី22ខែកញ្ញាឆ្នាំ2018ចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់ហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី23ខែកញ្ញាឆ្នាំ2018នៅវេលាម៉ោងដដែលប្រិមត្តរទេសិកជនចាំដឹងថាលោកណខុនរៀបរាប់ពីអាចកំបាំងផ្ទាល់ខ្លួនអ្វីខ្លះក៏ដូចជារឿងរ៉ាវស្នេហារបស់លោកយ៉ាងនៅកុំភ្លេចរង់ចាំតាមដានទស្សនាកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាទាំងអស់គ្នាក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property